បងប្អូនជនរួមជាតិលបែងគេលេងដើម្បីដកសញ្ជាតិខ្មែរពីខ្ញុំចាប់បាប់ដើមហើយបងប្អូនបានឃើញហើយថ្មីថ្មីនេះមានសារព័ត៌មានឥណ្ឌាមួយចុះផ្សាយថាគេមានអ៊ីមែលពីខ្ញុំហើយទោះបីជាសួរខ្ញុំក៏ដោយខ្ញុំបដិសេធក៏ដោយក៏គេនៅផ្សព្វផ្សាយហើយសារព័ត៌មានដែលគ្រប់គ្រងរដ្ឋាភិបាលនៃប្រទេសកម្ពុជាយករឿងនេះថាជារបាយការណ៍ជាការពិត យើងអត់នៅស្ងៀមទេខ្ញុំអត់នៅស្ងៀមទេខ្ញុំបានប្តឹងទៅរដ្ឋាភិបាលឥណ្ឌាខ្ញុំបានប្តឹងទៅស្ថានទូតឥណ្ឌានៅប្រចាំប្រទេសកម្ពុជានិងប្រទេសថៃយើងតាមដានជាមួយគ្នាបងប្អូនខ្ញុំឃើញថាជាការខាតដល់ប្រទេសកម្ពុជាទេជាពិសេសនៅពេលដែលនៅឆ្នាំក្រោយនេះប្រទេសកម្ពុជា គឺជាម្ចាស់ផ្ទះនៃសន្និសីទកម្ពុជានៃប្រទេសដែលនិយាយភាសាបារាំងចាគុំលេងល្បីនឹងខាតប្រទេសកម្ពុជាទេអ្នកណាជាជនក្បត់ជាតិសាកសីមាន គឺប្រជាពលរដ្ឋសាកសីមានផុសតាងមាន គឺការតស៊ូរបស់ខ្ញុំអស់រយៈពេលជិត30ឆ្នាំដើម្បីសេរីភាពដើម្បីលទ្ធិប្រជាធិបតេយ្យដើម្បីកម្ពុជាមួយឲ្យរុងរឿងពិតប្រាកដយើងតាមដានទាំងអស់គ្នាបងប្អូនគុំនៅស្ងៀមអសោះនេះជាភាពអយុត្តិធម៌នេះជាយកតុលាការតេលេយកមកប្រើដកសញ្ជាតិខ្មែរពីប្រទេសពលរដ្ឋខ្មែរនេះគឺជារឿងខុសខើណាស់ចាស់មិនអាចទទួលយកបានទេអរគុណចាស់ជំរាបលា។